កីឡាហុងមេផ្លាស់ញូសូមស្វាគមន៍បើគិតមកដល់ថ្ងៃពុធនេះឃើញថាមានអ្នកចោះឈ្មោះចូលរួមរត់ប្រណាំងនៅក្នុងព្រឹត្តិការណ៍ AIA Ping Run បានចំនួនជាង 1,000 អ្នកហើយគណៈកម្មការរៀបចំទិវារត់ប្រណាំង AIA Ping Run បានអំពាវនាវទៅដល់មហាជននិងអ្នកស្រឡាញ់ការរត់ប្រណាំងសូមចោះឈ្មោះចូលរួមរត់ប្រណាំងដើម្បីសប្បុរសធម៌ជួយទៅដល់មន្ទីរពេទ្យអង្គការសាលារៀនដោយការទទួលចោះឈ្មោះបន្តរហូតដល់ថ្ងៃទី11ខែកញ្ញាគណៈទិវានេះនឹងប្រព្រឹត្តទៅនៅថ្ងៃទី13ខែតុលានៅមុខវត្តបទុមន្ត្រីរាជធានីភ្នំពេញលោកសានផល្លាអ្នកចាត់ការទូទៅទិវារត់ប្រណាំងកម្ពុជាបានបញ្ជាក់ថាបើគិតមកដល់ថ្ងៃពុធនេះមានអ្នកចោះឈ្មោះបានប្រមាណជាជាង 1,000 អ្នកហើយ AIA Ping Run ជាព្រឹត្តិការណ៍រត់ប្រណាំងដើម្បីជាការលើកកម្ពស់ការយល់ដឹងអំពីជំងឺមហារីកសន្និហើយក៏បានជួយពិនិត្យជូនទៅដល់មហាជនចូលរួមដែលឥតគិតថ្លៃទៅលើជំងឺមហារីកសន្និទៀតផងថាវិការដែលបានពីការចុះឈ្មោះរបស់មហាជននឹងយកទៅជួយទៅដល់កិច្ចការមនុស្សធម៌ដូចជាយកទៅជូនទៅដល់មន្ទីរពេទ្យអង្គការនិងសាលារៀនដែលខ្វះខាតនៅតាមបណ្ដាខេត្តនានានឹងជួយឧបត្ថម្ភលើចលនាកីឡាផ្សេងៗនៅកម្ពុជាជាដើមចំពោះវិញ្ញាសារត់ប្រណាំងមានដូចជារត់10គីឡូម៉ែត្រ5គីឡូម៉ែត្រនិង2គីឡូម៉ែត្រកន្លះគូរំលឹកថាទិវារត់ប្រណាំងកំសាន្ត AIA Ping Run ត្រូវបានរៀបចំឡើងជាលើកទី1កាលពីថ្ងៃទី22ខែតុលាឆ្នាំ2023កន្លងទៅដើម្បីអបអរសាទរជោគជ័យដ៏ត្រចះត្រចង់នៃ SEA Games អាស៊ាន Para Games ឆ្នាំ2023និងរត់កំសាន្តដើម្បីសប្បុរសធម៌និងដើម្បីកាត់បន្ថយជំងឺមហារីកសន្និដោយមានអ្នកចូលរួមប្រមាណជាជាង3,600នាក់កីឡារាំនៅក្នុងចំណោមប្រភេទកីឡា36នៃកីឡាជាតិបង្កើននៅការប្រកួតកាន់តែប្លែកការប្រកួតកីឡារាំនៅក្នុងចំណោមប្រភេទកីឡាទាំង36ដែលគ្រោងនឹងដាក់ឲ្យប្រកួតនៅក្នុងព្រឹត្តិការណ៍កីឡាជាតិលើកទី4ឆ្នាំ2024នឹងកាន់តែប្លែកជាពិសេសបង្កើននៅវិញ្ញាសាកាន់តែច្រើនជាងកីឡាជាតិកាលពីពេលកន្លងទៅលោកស្រីហងស៊ីម៉ុនអគ្គលេខាធិការសហព័ន្ធកីឡារាំកម្ពុជាលោកស្រីបានគូបញ្ជាក់ថាសហព័ន្ធត្រៀមដាក់វិញ្ញាសាចំនួន8សម្រាប់ព្រឹត្តិការណ៍កីឡាជាតិឆ្នាំ2024នេះដែលនឹងប្រព្រឹត្តទៅអំឡុងខែតុលាខាងមុខដោយផ្ដោតទៅលើការរាំគូនិងឯកតជនពោលគឺច្រើនជាងកីឡាជាតិលើកមុន4វិញ្ញាសាអ្វីដែលពិសេសប្លែកជាងលើកមុនគឺនៅឆ្នាំ2024នេះមានវិញ្ញាសាទោលឬក៏ solo ដែលសហព័ន្ធចង់ឲ្យកីឡាករកីឡាករនីបង្ហាញសមត្ថភាពលើការរាំបែបឯកតជនតាក់ទងទៅនឹងការដាក់វិញ្ញាសា solo ដែរអគ្គលេខាធិការបានបញ្ជាក់ទៀតថាដោយសារតែសហព័ន្ធកីឡារាំពិភពលោកបានបង្កើតវិញ្ញាសានេះដូចគ្នាម្យ៉ាងការរាំជាគូមិនងាយរកដៃគូទើបឈានទៅដល់ការបន្ថែមវិញ្ញាសាឯកតជនបែបនេះចំពោះក្លឹបចូលរួមមានចំនួន5ក្លឹបគឺក្លឹបក្រសួងហាប់តីក្រសួងការពារជាតិវ៉ៃស្លាញខេត្តបាត់ដំបងខេត្តកំពង់ចាមនិងខេត្តកណ្ដាលគូបញ្ជាក់ថាការប្រកួតកីឡាជាតិនិងកីឡាជាតិជនពិការគ្រោងនឹងបើកដំណើរការប្រកួតពីថ្ងៃទី29ខែតុលាដល់ថ្ងៃទី8ខែវិច្ឆិកាឆ្នាំ2024នេះដោយកីឡាជាតិមាន36ប្រភេទកីឡានិងកីឡាជាតិជនពិការមានចំនួន7ប្រភេទកីឡាប៊ុនសធាបានបដិញ្ញាចិត្តធ្វើឲ្យបានល្អទាំង3ទឹកនៅក្នុងការប្រកួត Extreme Camera គុនខ្មែររបស់ទូរទស្សន៍ហងមី HD TV នៅថ្ងៃសៅរ៍ចុងសប្តាហ៍នេះដោយរូបគេត្រប៉ះជាមួយនឹងកីឡាករមកពីព្រះរាជាណាចក្រថៃ
នៅក្នុងកម្មវិធីប្រដាល់គុណខ្មែរអន្តរជាតិ Extreme Cambodia គុណខ្មែររបស់ស្ថានីយ៍ទូរទស្សន៍ហងមេ HD TV នៅរសៀលថ្ងៃសៅរ៍ទី7ខែកញ្ញានេះគឺជាសប្តាហ៍ទី11កីឡាករប៊ុនសធានឹងបង្ហាញខ្លួនជាលើកដំបូងរបស់ខ្លួនប៉ុន្តែឆន្ទៈដ៏មោះមុតរបស់អ្នកប្រដាល់គុណខ្មែរប្រចាំក្លឹបប្រដាល់គុណខ្មែរនៃមជ្ឈមណ្ឌលកងយុទ្ធពលខេមរៈភូមិរូបនេះបានបង្ហាញពីការបដិញ្ញាចិត្តខ្ពស់ថានឹងប្រឹងប្រែងប្រកួតអស់ពីសមត្ថភាពទាំង3ទឹកពេលឡើងប្រកួតជាមួយកីឡាកររបស់ប្រទេសថៃលោកខ្វាន់សុជីវៈមីគៀវអ្នកប្រដាល់គុណខ្មែរប៊ុនសធានឹងត្រូវប្រកួតដណ្ដើមវ៉ាលីប្រាក់លៀននៅក្នុងប្រភេទទម្ងន់54គីឡូក្រាមជាមួយនឹងកីឡាកររបស់ព្រះរាជាណាចក្រថៃលោកខ្វាន់ដោយប៊ុនសធាមិនធ្លាប់ប៉ះគ្នាកន្លងមកនោះទេជំរាបសួរបាទខ្ញុំបាទឈ្មោះប៊ុនសធាខ្ញុំប្រកួតនៅសប្តាហ៍នេះថ្ងៃទី7នៅសង្វៀនទូទោះហងមាសគឺវ៉ៃគីឡូ54ជាមួយកីឡាករថៃកីឡាករថៃនេះខ្ញុំអត់ដែរស្គាល់គាត់ផងដោយសារតែគាត់អត់ដែរមកប្រគួតនៅស្រុកខ្មែរអញ្ចឹងខ្ញុំអត់សូវស្គាល់គាត់តែក៏ខ្ញុំបានមើលវីដេអូគាត់ខ្លីៗបន្តិចដែរសម្រាប់ខ្ញុំគឺឲ្យតែសមត្ថភាពផាផែគ្នាឬក៏ឲ្យថាគេលើសយើងតិចតួចឬក៏គីឡូប៉ុណ្ណាខ្ញុំទទួលបានហ្នឹងបាទខ្ញុំគឺធៀមខ្លួនបាន 100% ដោយសារតែខ្ញុំវាយសប្តាហ៍មុនខ្ញុំវាយដែរអញ្ចឹងខ្ញុំហាត់ធៀមមករហូតឥឡូវយើងវាយទៀតគឺយើងជាប់យើងហាត់ធៀមជាប់រហូតមកបាទឡើងតែខ្ញុំដឹងប្រកួតអស់វិលទ្ធភាពអត់ដឹងថាគាត់សមត្ថភាពមិនមកយត់អត់ដឹងទេតែដឹងថាឡើងទៅ3ទឹកគឺខ្ញុំដឹងថាធ្វើវាឲ្យអស់ពីសមត្ថភាពព្រោះការប្រកួតមួយនេះក៏ជាការប្រកួតដ៏ធំដែរដោយសារតែមានតម្រូវប្រាលៀនបាទអញ្ចឹងយើងមានតែខំប្រឹងយកចិត្តជំនះបានបាទសម្រាប់ខ្ញុំគឺមានតែខំធ្វើតា50%បងអត់ហ៊ានប្រមាថដៃគូទេបញ្ញាដៃស្គាល់តែខ្ញុំនឹងលទ្ធផលចាញ់ឈ្នះបែបណាខ្ញុំអត់ដឹងទេខ្ញុំដឹងត្រឹមថា3ទឹកនៅសង្វៀនខ្ញុំនឹងធ្វើឲ្យអស់លទ្ធភាពនឹងឲ្យក្រើកឲ្យបងប្អូនដែរគាត់ទៅទស្សនាគាត់ពេញចិត្តនឹងការប្រកួតនេះបាទនៅក្នុងអាជីពជាអ្នកប្រយុទ្ធនៃវិស័យកីឡាប្រដាល់គុណខ្មែរជាង11ឆ្នាំកន្លងមកប៊ុនសធាធ្លាប់ប្រកួតបានជាង200ដងហើយជាការគាត់សម្គាល់នៅក្នុងរយៈពេល2ឆ្នាំចុងក្រោយនេះកូនសិស្សរបស់លោកគ្រូធុនសុភារំនេះបានប្រកួតអន្តរជាតិចំនួន64ប្រកួតហើយនៅក្នុងនោះធ្លាប់ចាញ់តែ6ប្រកួតតែប៉ុណ្ណោះឆ្លងកាត់ការហ្វឹកហាត់រយៈពេល11ឆ្នាំនិងធ្លាប់ចូលរួមប្រកួតជាង200ប្រកួតដោយនៅក្នុងនោះចាញ់20ប្រកួតនិងស្មើ5ប្រកួតតែប៉ុណ្ណោះស្ថិតនៅក្នុងវ័យ28ឆ្នាំប៊ុនសធាបានបង្ហាញសុទិដ្ឋិនិយមចំពោះវិស័យកីឡាប្រដាល់គុណខ្មែរថាបច្ចុប្បន្នគុណខ្មែរមានការរីកចម្រើនខ្លាំងមិនដូចមុនទេដោយពេលមុនឡើងប្រកួតម្ដងបានលុយតិចតួចប៉ុន្តែឥឡូវប្រកួតបានលុយច្រើនអាចដោះស្រាយជីវភាពគ្រួសារកាន់តែល្អប្រសើរឡើងបន្ថែមទៀតដល់ពលរដ្ឋកីឡាអន្តរជាតិវិញមួយប្រកួតទៀតលូវីសស្វារេសគាត់នឹងបញ្ចប់អាជីពបាល់ទាត់ជាមួយក្រុមជម្រើសជាតិអ៊ូរ៉ាហ្គាយរបស់ខ្លួនហើយកម្ពុជាកីឡាករខ្សែប្រយុទ្ធលូវីសស្វារេសបានប្រកាសឈ្មោះស្បៃជើងពីបាល់ទាត់ហើយជាមួយនឹងក្រុមជម្រើសជាតិអ៊ូរ៉ាហ្គាយរបស់ខ្លួនពលគឺគេលេងតែមួយប្រកួតចុងក្រោយទៀតតែប៉ុណ្ណោះដែលនឹងប៉ះជាមួយនឹងក្រុមជម្រើសជាតិប៉ារ៉ាហ្គាយនៅក្នុងការប្រកួតវគ្គជម្រុះ FIFA World Cup ឆ្នាំ2026ប្រចាំតំបន់អាមេរិកឡាទីននៅចុងសប្តាហ៍នេះអតីតកីឡាករខ្សែប្រយុទ្ធរបស់ក្រុមអាហ្សាអាមស្ថាដាំហងក្រហមលីវើពូលនិងក្រុម FC បាសេឡូណាដែលមានវ័យ37ឆ្នាំរូបនេះបាននិយាយទាំងហូតទឹកភ្នែកថារូបគេពិតជាមានកិត្តិយសខ្លាំងណាស់ដែលគេបានប្រឹងប្រែងអស់ពីកម្លាំងកាយចិត្តនៅក្នុងការជួយក្រុមជម្រើសជាតិរបស់គេកន្លងមក
សួររេះក៏បានថ្លែងអំណរគុណទៅដល់ថ្នាក់ដឹកនាំទាំងអស់ពិសេសនោះគឺប្រជាពលរដ្ឋអ៊ូរ៉ាហ្គាយតែម្ដងដែលតែងតែគាំទ្រមកលើរូបគេកន្លងមកគ្រូមឹកថាលោកវិសួររេះគឺជាវីរៈបរិសុទ្ធបាល់ទាត់របស់ប្រទេសអ៊ូរ៉ាហ្គាយដោយសារតែរូបគេមានកំណត់ត្រាសុទ្ធបញ្ចូលទីបានច្រើនបំផុតនៅក្នុងប្រវត្តិសាស្ត្ររបស់អ៊ូរ៉ាហ្គាយដែលរកបាន69គ្រាប់នៅក្នុងចំណោមការបង្ហាញខ្លួនឲ្យជម្រើសជាតិបានចំនួន142ប្រគួនពលគឺចាប់តាំងពីលេងលើកដំបូងកាលពីឆ្នាំ2007មកសូមបញ្ជាក់ដែរថាបច្ចុប្បន្នលូវីសស្វារេសកំពុងទៅលេងឲ្យក្លឹប Inter Miami របស់សហរដ្ឋអាមេរិកគណៈមុនពេលមកសហរដ្ឋអាមេរិកលូវីសស្វារេសចំណាយពេល16ឆ្នាំលេងឲ្យក្លឹបធំៗនៅទ្វីបអឺរ៉ុបដូចជា Ajax Liverpool Barcelona និងក្រុម AC Madrid ដែលលេងបានគ្រប់ការប្រកួតចំនួន827ប្រកួតនិងសុទ្ធបញ្ចូលទីបាន509គ្រាប់ដល់កីឡាករសំខាន់ចំនួន3នាក់នឹងមិនអាចជួយក្រុមជម្រើសជាតិអង់គ្លេសនៅក្នុងការប្រកួត UEFA Nations League ចំនួន2ប្រកួតនៅក្នុងចុងសប្តាហ៍នេះបានឡើយនៅចុងសប្តាហ៍នេះការប្រកួតបាល់ទាត់ពានដ៏ធំលំដាប់ទី2ប្រចាំទ្វីបអឺរ៉ុបគឺ UEFA Nations League នឹងចាប់ផ្ដើមការប្រកួតហើយនៅថ្ងៃទី7និងថ្ងៃទី10ខែកញ្ញានេះប៉ុន្តែងាកមកមើលក្រុមជម្រើសជាតិតកំណែអង់គ្លេសវិញពួកគេនឹងត្រូវអវត្តមានកីឡាករឆ្នាំចំនួន3រូបតារាឆ្នាំដែលមិនអាចជួយក្រុមជម្រើសជាតិអង់គ្លេសនៅក្នុងយុទ្ធនាការប្រជែងយកពាន UEFA Nations League នៅចុងសប្តាហ៍នេះសុទ្ធតែជាកីឡាករខ្សែប្រយុទ្ធទាំងអស់រួមមានកីឡាករ Phil Foden របស់ Mickey Manchester City កីឡាករ Cole Palmer របស់ក្រុម Tottenham Chelsea និងកីឡាករ Oliver Kean របស់ក្រុម Aston Villa សូមបញ្ជាក់ថាអង់គ្លេសនឹងត្រូវប៉ះក្រុមជម្រើសជាតិសាធារណរដ្ឋអៀរឡង់នៅទីក្រុង Dublin នៅយប់ថ្ងៃទី7ខែកញ្ញាហើយបន្តប៉ះជាមួយនឹងក្រុមជម្រើសជាតិហ្វាំងឡង់មួយប្រកួតទៀតនៅថ្ងៃទី10ខែកញ្ញាដដែលដែលលេងនៅក្នុងទឹកដី Wembley Stadium របស់ខ្លួនគូបញ្ជាក់ដែរថាការប៉ះជាមួយនឹងក្រុមជម្រើសជាតិសាធារណរដ្ឋអៀរឡង់នឹងខ្លាយទៅជាការប្រកួតដំបូងរបស់ក្រុមតកំណែអង់គ្លេសក្រុមការដឹកនាំរបស់គ្រូបង្វឹកថ្មីគឺលោក Lee Carsley ដែលលោកបានមកកាន់កាប់តំណែងជាគ្រូបង្វឹកក្រុមជម្រើសជាតិអង់គ្លេសជំនួសគ្រូបង្វឹកចាស់គឺលោក Brad Southgate ដែលបានលើលែងពីតំណែងក្រោយពីមិនអាចដឹកនាំអង់គ្លេសឈ្នះពាន UEFA Euro ពោលគឺក្រោយពីចាញ់ក្រុមជម្រើសជាតិអេស្ប៉ាញនៅក្នុងវគ្គផ្ដាច់ព្រាត់ពានអឺរ៉ុបនៅប្រទេសអាល្លឺម៉ង់កាលពីពាក់កណ្ដាលខែកក្កដាកន្លងមកអរគុណសម្រាប់ការគាំទ្រកីឡាហុកគី Flash News